សួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំថ្ងៃនេះយើងមានរឿងផ្សេងមួយទៀតទាក់ទងនឹងវិញ្ញាណបិសាចដូចគ្នាតែមុននឹងជួយដល់សាច់រឿងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងជួយចុច Subscribe ហើយចុចដាក់រូបកណ្ដឹងផងបាទសូមអរគុណអញ្ចឹងកុំឲ្យខាតពេលយូរចូលមកដល់សាច់រឿងរបស់យើងតែម្ដងរឿងឃាតកម្មដែលបានកើតឡើងដោយវិញ្ញាណបិសាចគឺបានចាប់ផ្ដើមឡើងនៅពេលដែល Debbie Galabi បាននឹកឃើញតាពីការលេងក្តារអូចាជាមួយមិត្តភក្តិដ៏ល្អបំផុតរបស់នាងឈ្មោះ Lion Maurice កាលពីនៅក្មេងនៅពេលបច្ចុប្បន្ន Debbie បានបោះក្តារអូចារបស់នាងចូលទៅក្នុងភ្លើងដែលកំពុងឆេះ Debbie ក៏បាននិយាយទៅកាន់ឡានីថាវាមានរឿងចម្លែកចម្លែកដែលបានកើតឡើងជាមួយនឹងក្តារអូចានេះបន្ទាប់ពីឡានចាក់ចេញក្តារអូចានោះក៏បានលេចឡើងម្ដងទៀតនៅក្នុងបន្ទប់គេងរបស់ Debbie Debbie ក៏ត្រូវបានខ្មោចសន្ធឹកហើយចងកសម្រាប់ខ្លួនឯងនឹងអំពូលភ្លើងគ្រីស្មាស់នៅខាងក្នុងផ្ទះរបស់នាង Lion បានចូលរួមធ្វើការដាស់ព្រលឹង Debbie ជាមួយមិត្តប្រុសរបស់នាង Trevor ប្អូនស្រីរបស់នាង Sarah មិត្តភក្តិរបស់នាង Isabel និងមិត្តប្រុសរបស់ Debbie ផងដែរនេះក៏ដោយសារតែនាងមិនជឿថាមិត្តភក្តិរបស់នាងហ៊ានចងកសម្រាប់ខ្លួនព្រោះនាងបានជួបមិត្តភក្តិរបស់នាងថ្មីថ្មីនេះឯងតែនាងបង្ហាញថាមិត្តភក្តិរបស់នាងគឺមិនមានអ្វីជាបញ្ហារហូតដល់ការចងកនេះទេមិត្តភក្តិទាំង5នាក់របស់នាងបានជួបគ្នានៅផ្ទះរបស់ Debbie ហើយបានជួបប្រទះនឹងក្តារអូចារបស់ Debbie ហើយពួកគេយកក្តារនោះដើម្បីព្យាយាមធ្វើទំនាក់ទំនងជាមួយនឹងនាងរឿងចម្លែកក៏បានកើតឡើងហើយវត្តមាននៃអ្វីមួយបានជំរុញដៃនិងមុខរបស់ផេតចូលទៅកញ្ចក់មួយទំហឹងបន្ទាប់ពីរឿងយប់នោះមកមិត្តភក្តិរបស់ Lion ទាំងអស់គ្នាក៏បានចាប់ផ្ដើមរកឃើញឃ្លាមួយដែលបានសរសេរថាសួស្តីមិត្តភក្តិដែលជាសារមួយដែលពួកគេបានជួបប្រទះក្នុងកំឡុងពេលនៃការប្រើប្រាស់ក្តារអស្ចារ្យដែលបានសរសេរនៅកន្លែងផ្សេងៗគ្នាដូចជាបង្អួតឡានរបស់ Isabel ចិញ្ច្រាំងផ្លូវរោងក្រោមដីដ៏ងងឹតគួរឲ្យខ្លាចនៅលើតុរបស់ Pet និងកុំព្យូទ័ររបស់ Lion ហេតុការណ៍នេះបានធ្វើឲ្យពួកគេគិតថា Debbie កំពុងព្យាយាមទាក់ទងជាមួយពួកគេកាលពីពេលដែលពួកគេបានប្រើក្តារអូចានោះបន្ទាប់មកបន្ទាប់ពីធ្វើការទាក់ទងម្ដងទៀតជាមួយនឹងក្តារនោះមកពួកគេបានរកឃើញថាពួកគេមិនបានទាក់ទងជាមួយនឹងវិញ្ញាណរបស់ Debbie នោះទេប៉ុន្តែទាក់ទងនឹងវិញ្ញាណផ្សេងដែលហៅខ្លួនឯងថា Dizzy បន្ទាប់មក Lion បានឃើញរូបភាពរបស់ក្មេងស្រីតូចម្នាក់ដែលមានមាត់របស់នាងត្រូវបានដេរបិទជិតក្មេងស្រីប្រមានពួកគេឲ្យរត់ពីព្រោះម្ដាយរបស់នាងកំពុងតែមកហើយភ្លាមភ្លាមនោះ Lion ក៏បានឃើញស្ត្រីចំណាស់ម្នាក់បើកមាត់ធំសម្ដៅមករកនាងហើយគ្រប់គ្នាភ័យស្លន់ស្លោហើយក៏រត់គេចខ្លួនរៀងរៀងខ្លួនក្រោយមក Lion បានដឹងថា Debbie បានរកឃើញក្តារអូចានៅក្នុងកន្លែងសម្រាករបស់នាងហើយលេងវាតែម្នាក់ឯងនេះគឺជាហេតុការណ៍មុនសេចក្តីស្លាប់របស់ Debbie បន្ទាប់មកសោកនាដកម្មមួយបានកើតឡើងចំពោះ Isabel ដែលនាងត្រូវបានខ្មោចចូលនិងសម្លាប់ដោយការវាយក្បាលរបស់នាងមួយទំហឹងទៅនឹងសឹងទឹកហើយបណ្ដាលឲ្យបែករលាកក្បាលរបស់នាងការស្វែងរករបស់ Lion និង Pet ក៏បានរកឃើញប្រអប់រូបថតចាស់ៗដែលជាកម្មសិទ្ធិរបស់អ្នករស់នៅផ្ទះនេះកាលពីមុនពេលកំពុងស្រាវជ្រាវប្រវត្តិគ្រួសារពួកគេបានដឹងថាក្មេងស្រីតូចម្នាក់នេះមានឈ្មោះថា Doris Zander ដែលបានបាត់ខ្លួនហើយម្ដាយរបស់នាងត្រូវបានគេសង្ស័យចំពោះការបាត់ខ្លួននេះ Lion បានទៅសួរសុខទុក្ខបងស្រីរបស់ Dory ដែលជាស្ត្រីចំណាស់ម្នាក់ហើយមានឈ្មោះ Paulina ដែលឥឡូវនេះនាងបានសម្រាកនៅមន្ទីរពេទ្យវិកលចរិត Paulina បញ្យល់ថាម្ដាយរបស់នាងជាគ្រូព្រលឹងហើយបានប្រើប្រាស់ Dory ជាស្ពានសម្រាប់ឲ្យអ្នកស្លាប់ចូលសន្ធិដ្ឋហើយនិយាយអ្វីដែលពួកគេចង់និយាយម្ដាយរបស់ពួកគេក៏បានឈួតហើយបានដេរបិទមាត់របស់ Dory មុនពេលសម្លាប់នាងនាងប្រាប់ Lion ថាមានបន្ទប់សម្ងាត់មួយនៅក្នុងផ្ទះរបស់ Debbie ដែលនៅទីនោះ Lion ត្រូវតែរកឲ្យឃើញនៅសាកសពរបស់ Dory ហើយដោះចេះដែលដេរមាត់របស់នាងចេញដើម្បីឲ្យក្មេងស្រីនោះស្រែកហាមម្ដាយរបស់នាងមិនឲ្យធ្វើរឿងអាក្រក់មិត្តភក្តិដែលនៅសេសសល់របស់ Lion បានត្រឡប់ទៅផ្ទះនោះវិញដែល Lion បានរកឃើញសាកសពរបស់ Dory មែនហើយបានកាត់ស្នាមចេះចេញពីសាកសពរបស់ខ្មោច Dory វិញ្ញាណរបស់ម្ដាយដូរីបានធ្វើបាតុកម្មប៉ុន្តែវិញ្ញាណរបស់ដូរីលេចចេញមកភ្លាមភ្លាមហើយស្រែកមួយទំហឹងដេញខ្មោចម្ដាយរបស់នាងចេញទោះបីជាមានការស្រែកចេញនោះចេញក៏ដោយក៏នៅតែមានរឿងអកុសលបានកើតឡើងដែរហេតុត្រូវបានវិញ្ញាណសន្ធិដ្ឋហើយត្រូវបានសម្លាប់នៅក្នុងផ្ទះរបស់គាត់ដោយលេចចេញខ្មោចដេរមាត់ហើយគាត់ក៏បានស្លាប់ដោយការដេរមាត់ដូចគ្នា Lion បានត្រឡប់ទៅរកពូលីណាហើយដឹងថាស្ត្រីចំណាស់នោះបានកុហកទាក់ទងនឹងរឿងរបស់ Dory ដោយចេតនា Dory គឺជាអង្គភាពអាក្រក់ហើយម្ដាយរបស់នាងបានព្យាយាមបញ្ចុះវិញ្ញាណអាក្រក់ដែលជាមិត្តរបស់ Dory ជីដូនរបស់ម៉ូរីឈ្មោះណូណាបានណែនាំឲ្យពួកគេបំផ្លាញរាងកាយរបស់ដូរីនិងក្តារអូចាក្នុងពេលតែមួយខ្មោចរបស់ដូរីបានច្រាន Trevor ទៅក្នុងអាងទឹកមួយដែលគ្របដណ្ដប់ដោយផ្ទាំងប្លាស្ទិកដោយការដាក់អន្ទាក់និងពន្លិចទឹកគាត់រហូតដល់ស្លាប់ Lion និងសារ៉ាត្រឡប់ទៅបន្ទប់ពិដាននៃផ្ទះ Galadi ដែលជាកន្លែងខ្មោចដូរីបានចាប់សារ៉ាហើយរៀបចំដេរមាត់របស់នាង Lion បានលេងក្តារអូចាតែម្នាក់ឯងដើម្បីទាក់ទាញចំណាប់អារម្មណ៍របស់វិញ្ញាណដូរីចាប់ផ្ដើមចូលខ្លួនរបស់ Lion ប៉ុន្តែខ្មោចរបស់ Debbie មិត្តសម្លាញ់របស់នាងបានជួយ Lion កម្ចាត់ដូរីសារ៉ាបោះរាងកាយរបស់ដូរីចូលទៅក្នុងភ្នក់ភ្លើងហើយ Larry បោះចោលក្តារអូចានោះចូលជាមួយគ្នាតែម្ដងដើម្បីបញ្ឈប់វិញ្ញាណនោះក្រោយមក Lion ឃើញថាបន្ទះគ្រងបានបង្ហាញខ្លួនយ៉ាងអាចកំបាំងនៅក្នុងផ្ទះរបស់នាងក្នុងបន្ទប់គេងនាងមើលឃើញតាមរយៈបន្ទះនាងមើលឃើញតាមរយៈបន្ទះកញ្ចក់ហើយកូនសិស្សរបស់នាងម្នាក់បានបាត់ខ្លួនដោយបង្ហាញថានាងត្រូវបានកាន់កាប់ដោយព្រលឹងវិញ្ញាណហើយអរគុណចំពោះការទស្សនារបស់លោកអ្នកកុំភ្លេចចុច like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណសូមជម្រាបលា។